39របៀបបង្កើតប្រអប់រចនាសម្ព័ន្ធ Smart Art ទី1យើងចុចនៅលើមេនុយ Insert ទី2យើងចុចនៅលើ Smart Art ទី3យើងរើសប្រភេទដែលចង់បានទី4ចុចលើរចនាសម្ព័ន្ធណាមួយដែលយើងត្រូវការទី5យើងចុច OK ដើម្បីសរសេរអក្សរក្នុងប្រអប់នីមួយៗយើងត្រូវចុចក្នុងប្រអប់នោះសិនរួចវាយអក្សរជាការស្រេចដើម្បីបន្ថែមប្រអប់ដំបូងគឺយើងត្រូវសិលិចលើប្រអប់នោះសិនរួចចុចម៉ៅខាងស្ដាំលើប្រអប់នោះយកពាក្យ Add Shape រួចជ្រើសរើសដាក់ប្រអប់នោះនៅខាងមុខឬខាងក្រោយខាងលើឬក៏ខាងក្រោមឬជាប្រអប់រណបរបស់ប្រអប់ចាស់ដើម្បីបដូរពណ៌បន្ទាត់យើងត្រូវសិលិចលើបន្ទាត់នោះសិនរួចចុចម៉ៅខាងស្ដាំរើសយកពាក្យFormat Shape បន្ទាប់មកផ្លាស់ប្ដូរទៅតាមតម្រូវការ